kingdom marks anniversary of Paris peace agreements ប្រជាជាតិណាចក្រកម្ពុជាប្រារព្ធខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាអត្ថបទកាសែតដែលស្ដីអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសដោយសារព័ត៌មានហ្នឹងទាក់ទងនឹងប្រវត្តិសាស្ត្រអញ្ចឹងខ្ញុំនឹងប្រែតបតែចប់បងប្អូនឥឡូវយើងមកមើលអត្ថបទទាំងអស់គ្នា The Funsenpech movement was represented by King Father Norodom Sihanouk and Prince Norodom Ranariddh, while the Khmer People's National Liberation Front was represented by Son San, and the Democratic Cambodia movement was represented by Khieu Samphan. ចលនា Funsenpech តំណាងដោយសម្ដេចឪនរោត្តមសីហនុនិងព្រះអង្គម្ចាស់នរោត្តមរណរិទ្ធ គណៈពេលដែលរណសិរ្សរំដោះជាតិប្រជាជនខ្មែរត្រូវបានតំណាងដោយលោកសឿនសានហើយចលនាកម្ពុជាប្រជាធិបតេយ្យត្រូវតំណាងដោយលោកខៀវសំផន He noted that the signing took place in the presence of witnesses from 18 countries, including the United Nations Secretary General, marking the end of the civil war in Cambodia. សម្ដេចហ៊ុនសែនបាននិយាយថាបាន noted និយាយថាមានប្រសាសន៍ថាឬក៏បានធ្វើការកត់សម្គាល់បន្ថែមថាការចុះហត្ថលេខាបានកើតឡើងដោយមានវត្តមានសាក្សីបាទ in the presence of មានវត្តមានបាទ present witnesses សាក្សីពីប្រទេស18រួមទាំងអគ្គលេខាធិការអង្គការសហប្រជាជាតិ marking the end of the civil war in Cambodia ដោយបានបញ្ចប់នៅសង្គ្រាមស៊ីវិលនៅក្នុងប្រទេសកម្ពុជា Mr. Hun Sen recounted that before reaching the agreements, he met with the King Father on December 2nd, 1987 in Ferentadenois, France, in the Round Table Talks. សម្ដេចហ៊ុនសែនបានរៀបរាប់ថាបាទ recounted that បានរៀបរាប់ថាមុនពេលឈានដល់កិច្ចព្រមព្រៀង reaching the agreements មុនពេលឈានដល់កិច្ចព្រមព្រៀងសម្ដេចបានជួបជាមួយនឹងសម្ដេចឪនៅថ្ងៃទី2ធ្នូឆ្នាំ1987នៅក្នុងទីក្រុងFerentadenois ប្រទេសបារាំងក្នុងបាទនេះក្នុងកិច្ចពិភាក្សាតុមូល in the round table talks. The meeting minutes were signed by the King Father and himself, referred to as the Sihanouk Hun Sen negotiations at Ferentadenois, December 2nd to 4, 1987. The meeting minutes មានកំណត់ហេតុអង្គប្រជុំបាទកំណត់ហេតុអង្គប្រជុំត្រូវបានចុះហត្ថលេខាដោយសម្ដេចឪនិងខ្លួនលោកផ្ទាល់បាទគឺសម្ដេចហ៊ុនសែនណាបាទដែលគេអាចហៅថា refer to as ដែលគេអាចសំដៅទៅដល់ឬក៏ហៅថាជាកិច្ចចរចាសៀនុហ៊ុនសែននៅទីក្រុង Ferentadenois នៅខែធ្នូថ្ងៃទី2ដល់ថ្ងៃទី4ឆ្នាំ1987 The second round of talks took place on January 21st, 1988 in Saint-Germain-en-Laye, France សូមអធិស្ឋានបងប្អូនពាក្យបារាំងដល់អញ្ចឹងទៅអានប្រហែលជាអត់សូវត្រូវប្រហែលនេះមើលទៅand other places. Despite the Paris peace agreements on October 23rd,
1991 the Civil War continued instigated by the Democratic Cambodia movement បាទកិច្ចពិភាក្សាជុំទី2បាទកិច្ចពិភាក្សាជុំទី2បានកើតឡើង took place មកពី happen ណាបាទបានកើតឡើងនៅខែ1បាទថ្ងៃទី20 21ឆ្នាំ1988នៅក្នុងទីក្រុងបាទ Saint Germain en Laye ប្រទេសបារាំងហើយនឹងកន្លែងដទៃទៀតបាទថ្មីបើឬក៏ទោះបីជាមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991ក៏ដោយក៏សង្គ្រាមស៊ីវិលនៅតែបន្តបាទបងប្អូនមើល despite ណាបាទ despite plus noun ទោះបីជាសូម្បីតែហ្នឹងបាទដែលបង្កឡើងដោយ instigated ដែលបង្កឡើងដោយចលនាកម្ពុជាប្រជាធិបតេយ្យបាទណាយើងហៅប៉ុលពតណាបងប្អូនឥឡូវយើងបន្តទៀត Mr. Hun Sen added that under his win-win policy the civil war came to an end by 1998 resulting in lasting peace and prosperity throughout Cambodia សម្ដេចហ៊ុនសែនបានបន្ថែមថាក្រោមគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចសង្គ្រាមស៊ីវិលបានបញ្ចប់នៅឆ្នាំ1998ដោយបន្សល់បាទ resulting ដឹងណា result គឺលទ្ធផលដោយបន្សល់នៅសន្តិភាពនិងវិបលភាពយូរអង្វែង throughout Cambodia ទូទាំងប្រទេសកម្ពុជា Prime Minister Hun Manet said on social media that two great leaders, the King Father and Mr. Hun Sen, united Cambodia through peaceful negotiations, fostering national unity and reconciliation. លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបាននិយាយនៅលើបណ្ដាញសង្គមថាមេដឹកនាំទាំងពីរគឺសម្ដេចឪនិងសម្ដេចហ៊ុនសែនបានបង្រួបបង្រួមកម្ពុជាតាមរយៈបងប្អូនមើល peaceful negotiations នេះ negotiation មិនទីទេបងប្អូនបាទ peaceful negotiations ការចរចាដោយសន្តិវិធីបាទតាមរយៈការចរចាដោយសន្តិវិធីជំរុញឲ្យបាទដោយជំរុញឲ្យមានឯកភាពនិងការផ្សះផ្សាជាតិបាទឬក៏នេះ unity ហ្នឹងឯកភាពឬក៏សាមគ្គីភាព He added that this spirit of one khmer one cause serves as a crucial foundation for the country's restoration and development លោកនាយករដ្ឋមន្ត្រីបានបន្ថែមទៀតថាស្មារតីនៃខ្មែរតែមួយបុព្វហេតុតែមួយបានដើរតួនាទី serve បានដើរតួនាទីជាមូលដ្ឋានគ្រឹះដ៏សំខាន់សម្រាប់ការស្ដារនិងអភិវឌ្ឍប្រទេសជាតិបាទ country restoration and development បាទបងប្អូនអត្ថបទហ្នឹងយើងមិនទាន់ចប់ទេយើងនឹងបន្តបញ្ចប់នៅคลิปខ្លីមួយទៀតអញ្ចឹងសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការគាំទ្របាទហើយកុំភ្លេចជួយ Subscribe ផងបាទ